ឈប់ឈប់ប៉ុណ្ណឹងនៅផ្លូវក្នុងបាយ4ហើយនឹងមនុស្សមានមនុស្សច្រើនហើយមានគ្រឿងគ្រឿងទៀលហ្នឹងគាត់ឈប់មកចាបោះហើយទៅមកទៅស្ទះនេះមកទៀតចាហើយនៅទៅគេមិនខ្ជិលទេnhóm nó bây giờ chồng chị thấy chị mà chị thấy chị mà vừa thấy vừa mắng đang khát nước đang thấy nhóm nó đang mà heo bay ឆែកទីលអឆែកទីអានឹងទេមួយសិនគុំអាមើលគុំអាមើលអាយ៉ាថងឲ្យខ្ញុំលៀកទៅអញ្ចឹងទូសត្វដាក់កប៉ាល់ខ្ញុំយកមកតែគេកៅthong ngana bre